កម្ពុជាតាមរយៈក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រតិកម្មខ្លាំងៗចំពោះថៃដែលចុះបញ្ជីប្រាសាទតាមាន់និងតាក្របីជាបេតិកភណ្ឌជាតិខ្លួនថាខុសច្បាប់និងគ្មានតម្លៃគតិយុត្តក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាបានប្រកាសទាត់ចោលទាំងស្រុងនិងចាត់ទុកការដាក់បញ្ចូលប្រាសាទតាមាន់និងប្រាសាទតាក្របីទៅក្នុងបញ្ជីបេតិកភណ្ឌជាតិរបស់ថៃជាទង្វើខុសច្បាប់និងរំលោភលើអធិបតេយ្យភាពទឹកដីកម្ពុជាយ៉ាងធ្ងន់ធ្ងរថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃអង្គារទី12ខែឧសភា2026ឯកឧត្តមសុមាប់រដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសង្កត់ធ្ងន់ថាការចុះបញ្ជីឯកតោភាគីរបស់ថៃលើសម្បត្តិបេតិកភណ្ឌខ្មែរគឺជាសកម្មភាពដែលគ្មានតម្លៃគតិយុត្តក្នុងការកំណត់ព្រំដែនឬអធិបតេយ្យភាពនោះឡើយជំហរកម្ពុជាមូលដ្ឋានច្បាប់អន្តរជាតិជាគោលកម្ពុជាប្រកាន់ជំហររឹងមាំថាប្រាសាទទាំងពីរគឺស្ថិតនៅក្នុងទឹកដីកម្ពុជាទាំងស្រុងផ្អែកលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និង1907រាល់ឯកសាររដ្ឋបាលផ្ទៃក្នុងដែលថៃយកមកអះអាងដូចជាច្បាប់ឆ្នាំ1935ឆ្នាំ1962មិនអាចយកមកលុបលើសន្ធិសញ្ញាព្រំដែនទ្វេភាគីបានទេការរំលោភលើកិច្ចព្រមព្រៀងសកម្មភាពរបស់ថៃត្រូវបានចាត់ទុកជាការរំលោភលើអនុសារណៈនៃការយោគយល់គ្នាឆ្នាំ2000 MOU ឆ្នាំ2000ស្ដីពីខណ្ឌសីមាព្រំដែនគោកនិងផ្ទុយពីស្មារតីសហគមន៍អាស៊ានកម្ពុជាទាមទារឲ្យក្រសួងវប្បធម៌ថៃបញ្ឈប់ជាបន្ទាន់នូវរាល់សកម្មភាពឯកតោភាគីរួមមានការជួសជុលការអភិរក្សឬការសាងសង់នានាទៅលើទីតាំងប្រាសាទទាំងនោះដោយគ្មានការយល់ព្រមពីភាគីកម្ពុជាជាមួយគ្នានេះក្រសួងវប្បធម៌កម្ពុជាក៏បានបង្ហាញនូវការព្រួយបារម្ភយ៉ាងខ្លាំងចំពោះរបាយការណ៍ដែលថាមានការខូចខាតនិងប្រែប្រួលស្ថានភាពដើមនៃបុរាណដ្ឋានទាំងនោះដោយសារការប៉ះពាល់ពីភាគីថៃលោកសុមាប់បានបន្ថែមថាក្រសួងវប្បធម៌នឹងបន្តចាត់វិធានការចាំបាច់នានាតាមផ្លូវច្បាប់និងផ្លូវការទូតដើម្បីការពារសម្បត្តិបេតិកភណ្ឌដូនតានិងការពារបូរណភាពទឹកដីឲ្យបានដាច់ខាតថៃអះអាងថានឹងកាន់កាប់កោះកុដបានទាំងស្រុងក្រោយលុប MOU 2001ខណៈកម្ពុជាជំរុញឲ្យដោះស្រាយគ្នាតាមយន្តការច្បាប់អន្តរជាតិក្រោយលុបចោល MOU 2001ជាឯកតោភាគីបានសម្រេចរដ្ឋាភិបាលថៃបានប្រកាសពីជោគជ័យរបស់ខ្លួនដោយបញ្ជាក់សារជាថ្មីថាកោះកុដគឺស្ថិតនៅក្រោមអធិបតេយ្យភាពដាច់ខាតរបស់ថៃបើទោះបីជាមានការចរចាលើតំបន់សមុទ្រត្រួតស៊ីគ្នាបន្តជាមួយកម្ពុជាយ៉ាងណាក៏ដោយនេះបើយោងតាមការចុះផ្សាយរបស់កាសែតខៅសូកាលពីថ្ងៃអង្គារថ្លែងនៅវិមានរដ្ឋាភិបាលថ្ងៃទី12ខែឧសភា2026ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសថៃលោកស៊ីហាស័កភួងកេតកែវបានបញ្ជាក់យ៉ាងច្បាស់ថាអធិបតេយ្យភាពលើកោះកុដគឺមិនមានអ្វីត្រូវសង្ស័យនោះទេពោលគឺកោះនេះជាទឹកដីរបស់ថៃយ៉ាងពិតប្រាកដដោយផ្អែកលើសន្ធិសញ្ញាឆ្នាំ1907រវាងបារាំងសៀមលោកបញ្ជាក់ថាគ្មានភាគីណាអាចរំលោភបំពានលើអធិបតេយ្យភាពនេះបានឡើយបើតាមលោកស៊ីហាស័កវាមិនអាចទៅរួចទេដែលកម្ពុជាចង់ទាមទារយកកោះនេះដោយប្រើប្រាស់អនុសញ្ញាប្រើប្រាស់អនុសារណៈដែលបានឯកភាពគ្នាមកធ្វើជាភស្តុតាងទាក់ទងទៅនឹងខ្សែព្រំដែនសមុទ្រនោះលោកបានបន្ថែមថាខ្ញុំមិនដឹងថាកម្ពុជាអាចចុះបញ្ជីដោយសម្ងាត់អ្វីទេប៉ុន្តែអ្វីដែលខ្ញុំដឹងគឺការពិភាក្សានឹងធ្វើឡើងក្រោមអនុសារណៈយោគយល់គ្នារវាងថៃលើកោះកុដក្រៅពីនេះនៅពេលសួរថាតើបញ្ហានេះនឹងប៉ះពាល់ដល់អធិបតេយ្យភាពរបស់ប្រទេសថៃលើកោះកុដដែរឬទេលោកស៊ីហាស័កបានឆ្លើយតបវិញថាការកំណត់ព្រំដែនជាផ្លូវការណាមួយនឹងបង្ហាញយ៉ាងច្បាស់ថាកោះនេះគឺជារបស់ថៃ 100% សូមជម្រាបថាជំវិញបញ្ហាកោះកុដរដ្ឋាភិបាលកម្ពុជាបានរក្សាជំហរយ៉ាងច្បាស់លាស់និងអះអាងយ៉ាងច្បាស់លាស់ថាកម្ពុជានឹងមិនធ្វើសម្បទានឬបោះបង់ចោលទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជាសូម្បីតែ1មីលីម៉ែត្រឡើយកម្ពុជាប្រកាន់យកខ្សែបន្ទាត់ព្រំដែនសមុទ្រដែលបានកំណត់តាំងពីឆ្នាំ1972ដែលជាខ្សែបន្ទាត់នោះបានកាត់ពាក់កណ្ដាលកោះកុដផ្នែកខាងត្បូងចូលជាមួយខ្សែបន្ទាត់ព្រំដែនខាងកម្ពុជាតែទោះជាយ៉ាងណាក៏ដោយប្រទេសថៃមិនទទួលស្គាល់ផែនទីឆ្នាំ1972នេះឡើយដែលបានច្រានចោលយ៉ាងដាច់អហង្ការនិងបានចោទប្រកាន់ការអះអាងរបស់កម្ពុជាថាជាការទាមទារជាឯកតោភាគីនិងជាឧបសគ្គដល់ការចរចាដូច្នេះជំហានបន្ទាប់របស់កម្ពុជាគឺការនាំយកចំនួននេះទៅដោះស្រាយតាមការសម្រុះសម្រួលដោយបង្ខំក្រោមឧបសម្ព័ន្ធទី5នៃអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីច្បាប់សមុទ្រ UNCLOS នេះគឺជាការផ្លាស់ប្ដូរពីការចរចាទ្វេភាគីទៅជាការដោះស្រាយតាមយន្តការច្បាប់អន្តរជាតិវិញ។ ថៃថាខ្លួនខាតបង់ជាង 5000 លានដុល្លារចាប់តាំងពីមានជម្លោះព្រំដែនជាមួយកម្ពុជាប្រធានក្រុមប្រឹក្សាធុរកិច្ចថៃកម្ពុជាបានរាយការណ៍ថាវិវាទព្រំដែននិងការបិទច្រកព្រំដែនកម្ពុជាថៃក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះបានធ្វើឲ្យទំហំពាណិជ្ជកម្មតាមព្រំដែនគោកធ្លាក់ចុះប្រមាណ180ពាន់លានបាតប្រហែលជាង 5000 លានដុល្លារដោយវិបត្តិព្រំដែននេះបានបង្ខំឲ្យអាជីវកម្មតាមព្រំដែនជិត 30% បិទទ្វារនិងប៉ះពាល់ដល់ការវិនិយោគរបស់ថៃនៅកម្ពុជាដែលមានតម្លៃរាប់ពាន់លានដុល្លារថ្លែងប្រាប់កាសែត The Nation លោកវរតដ្ឋានីមុនកុលស័កប្រធានក្រុមប្រឹក្សាធុរកិច្ចថៃកម្ពុជាបានព្រមានថាស្ថានភាពតានតឹងនេះបូករួមទៅនឹងចរន្តប្រឆាំងទំនិញថៃនៅកម្ពុជាបានក្លាយជាឱកាសមាសសម្រាប់ប្រទេសវៀតណាមម៉ាឡេស៊ីនិងសិង្ហបុរីក្នុងការបង្កើតចំណែកទីផ្សារជំនួសកន្លែងទំនិញថៃយ៉ាងគំហុកលោកវរតដ្ឋបានសង្កត់ធ្ងន់ពីតួលេខគួរឲ្យកត់សម្គាល់ថាទំហំពាណិជ្ជកម្មរបស់សិង្ហបុរីជាមួយកម្ពុជាបានកើនឡើង 200% វៀតណាមកើនឡើងជាង 20% និងម៉ាឡេស៊ីកើនឡើងប្រហែល30ទៅ 40% លោកបានបន្ថែមថានៅពេលកម្ពុជានិងថៃនៅបន្តមានវិវាទអ្នកដទៃនឹងចូលមកដណ្ដើមទីផ្សារជំនួសកត្តាដែលធ្វើឲ្យទំនិញថៃចាញ់ប្រៀបគូប្រជែងមិនមែនមានតែរឿងថ្លៃដឹកជញ្ជូននោះទេប៉ុន្តែដោយសារចរន្តប្រឆាំងទំនិញថៃដែលធ្វើឲ្យមានការបញ្ជាទិញធ្លាក់ចុះលោកបានគូបញ្ជាក់ថាដើម្បីទប់ស្កាត់ការខូចខាតឲ្យកាន់តែធ្ងន់ធ្ងរប្រទេសទាំងពីរចាំបាច់ត្រូវប្រញាប់ស្ដារការចរចានិងរកចំណុចសម្រុះសម្រួលដើម្បីស្ដារទំនុកចិត្តវិនិយោគិនឡើងវិញមុនពេលសម្ពាធសង្គមនិងនយោបាយធ្វើឲ្យបញ្ហាកាន់តែពិបាកដោះស្រាយវេណេស៊ុយឡាថាមិនដែលគិតធ្វើជារដ្ឋទី51របស់អាមេរិកប្រធានាធិបតីស្ដីទីបានអះអាងកាលពីថ្ងៃច័ន្ទថាវេណេស៊ុយឡាមិនដែលគិតចង់ក្លាយជារដ្ឋទី51របស់អាមេរិកនោះឡើយជាការឆ្លើយតបបន្ទាប់ពីមានការសង្ស័យថាប្រធានាធិបតីលោកដូណាល់ត្រាំចង់ស្នើធ្វើយ៉ាងដូចនេះពោលគឺនៅពេលក្រោយចាប់ខ្លួនមេដឹកនាំគឺលោកនីកូឡាម៉ាឌូរ៉ូដល់រាជធានីការ៉ាកាសនៅពេលដែលចេញពីសវនាការតុលាការយុត្តិធម៌អន្តរជាតិនៅទីក្រុងឡាអេអ្នកស្រី Delcy Rodriguez បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅពេលសួរថាតើរឿងនេះនឹងមិនត្រូវពិចារណានោះទេតាម AFP ចាប់តាំងពីអាមេរិកចាប់ខ្លួនលោកម៉ាឌូរ៉ូកាលពីថ្ងៃទី3ខែមករាមកលោកត្រាំបានអួតអាងពីការគ្រប់គ្រងប្រទេសតំបន់ការ៉ាបៀនដែលសម្បូរព្រេងមួយនេះចុងក្រោយនេះមានសេចក្តីរាយការណ៍ប្រាប់ Fox News កាលពីថ្ងៃច័ន្ទថាលោកកំពុងពិចារណាខ្លាំងក្នុងការធ្វើឲ្យប្រទេសវេណេស៊ុយឡាក្លាយជារដ្ឋទី51ជាមួយគ្នានេះនៅក្នុងចំនួនលើបណ្ដាញសង្គមទ្រុសសល់កាលពីខែមីនាមេដឹកនាំអាមេរិករូបនេះបានសរសេរថារឿងល្អកំពុងកើតឡើងចំពោះប្រទេសវេណេស៊ុយឡាចុចៗគឺរដ្ឋទី51តើជាប្រទេសណាទៅកាលពីខែមីនាទីក្រុងវ៉ាស៊ីនតោននិងទីក្រុងការ៉ាកាសបានបង្កើតទំនាក់ទំនងការទូតឡើងវិញខណៈដែលគណៈបកប្រឆាំងវេណេស៊ុយឡាបានទាមទារឲ្យមានការបោះឆ្នោតកាតព្វកិច្ចយោធាអាវុធសម្ងាត់ដែលជួយឲ្យសិង្ហបុរីក្លាយជាខ្លាសេដ្ឋកិច្ចនិងសុវត្ថិភាពនៅពីក្រោយភាពរុងរឿងនៃអគារខ្ពស់កប់ពពកនិងសេដ្ឋកិច្ចដ៏រឹងមាំរបស់ប្រទេសសិង្ហបុរីមានរឿងរ៉ាវនៃវិន័យនិងការលះបង់មួយដែលយុវជនគ្រប់រូបត្រូវឆ្លងកាត់នោះគឺកាតព្វកិច្ចបម្រើជាតិឬហៅថា National Service ដែលជាច្បាប់ដ៏តឹងរ៉ឹងបំផុតមួយនៅអាស៊ីតើហេតុអ្វីបានជាប្រទេសដីកោះដ៏តូចមួយនេះសុខចិត្តដាក់កំហិតលើសេរីភាពរបស់យុវជនឲ្យចូលវឹកវើយោធាដល់ទៅ2ឆ្នាំយោងតាមច្បាប់ចុះឈ្មោះបម្រើកងទ័ពដែលត្រូវបានផ្សាយដោយក្រសួងការពារជាតិសិង្ហបុរីយុវជនដែលមានសញ្ជាតិសិង្ហបុរីនិងមានសិទ្ធិស្នាក់នៅអចិន្ត្រៃយ៍ទាំងអស់ត្រូវតែចុះឈ្មោះចូលបម្រើជាតិនៅពេលពួកគេមានអាយុ16ឆ្នាំកន្លះហើយនឹងត្រូវចូលវឹកវើពេញសិទ្ធិនៅអាយុ18ឆ្នាំនៅក្នុងមួយឆ្នាំមួយឆ្នាំមានយុវជនប្រមាណ20000នាក់ត្រូវបានកោះឲ្យចូលបម្រើការក្នុងជួរកងទ័ពកងកម្លាំងប៉ូលីសនិងកងកម្លាំងការពារស៊ីវិលច្បាប់នេះមិនមែនជាការលេងសើចឡើយយោងតាមរបាយការណ៍តុលាការដែលចុះផ្សាយដោយ The Straits Times រដ្ឋាភិបាលសិង្ហបុរីមានវិធានការក្តៅគគុកចំពោះអ្នកដែលព្យាយាមគេចវេះពីកាតព្វកិច្ចនេះជនណាដែលគេចវេះមិនព្រមចូលបម្រើជាតិនឹងត្រូវប្រឈមមុខទៅនឹងការផាកពិន័យរហូតដល់10000ដុល្លារសិង្ហបុរីទោសជាប់ពន្ធនាគាររហូតដល់3ឆ្នាំយុវជនដែលគេចវេះហើយរត់ទៅរស់នៅបរទេសក៏មិនអាចគេចផុតពីសំណាញ់ច្បាប់ដែរនៅពេលពួកគេត្រឡប់មកសិង្ហបុរីវិញទោះបីជាច្រើនឆ្នាំកន្លងផុតទៅក៏ដោយក៏ពួកគេនឹងត្រូវចាប់ខ្លួននិងកាត់ទោសតាមច្បាប់ជាធរមានដោយគ្មានការលើកលែងច្បាប់នេះត្រូវបានរៀបចំឡើងដើម្បីធានាថាសិង្ហបុរីតែងតែមានកម្លាំងត្រៀមបំរុងប្រមាណ350,000នាក់ដែលជាកម្លាំងបង្អែកដ៏រឹងមាំបំផុតសម្រាប់ជាតិក្រសួងការពារជាតិសិង្ហបុរីបានបញ្ជាក់ថាច្បាប់នេះមិនមែនគ្រាន់តែជាការរៀបចំកម្លាំងទ័ពដើម្បីត្រៀមធ្វើសង្គ្រាមនោះទេប៉ុន្តែវាគឺជាគ្រឹះស្ថានដ៏សំខាន់ក្នុងការកសាងសង្គមផងដែរសម្រាប់សិង្ហបុរីដែលមានផ្ទៃដីតូចនិងចំនួនប្រជាជនតិចច្បាប់កាតព្វកិច្ចយោធាប្រៀបដូចជារបងដែកថែបដែលផ្ដល់នូវទំនុកចិត្តដល់អ្នកវិនិយោគទុនជុំវិញពិភពលោកនៅពេលដែលពិភពលោកមើលឃើញថាសិង្ហបុរីមានកម្លាំង លាំងបម្រុងរាប់សែននាក់ដែលអាចចល័តបានគ្រប់ពេលវេលានិងគ្រប់ស្ថានភាពវានាំមកនូវស្ថិរភាពសេដ្ឋកិច្ចដែលមិនអាចកាត់ថ្លៃបានលើពីការការពារទឹកដីច្បាប់នេះបានដើរតួនាទីជាអ្នកបំបែកវណ្ណៈសង្គមនិងការរើសអើងពូជសាសន៍ជាដើមសិង្ហបុរីជាប្រទេសដែលមានពហុជាតិសាសន៍ទាំងជនជាតិចិនម៉ាឡេនិងឥណ្ឌាអំឡុងពេល2ឆ្នាំនៃការរស់នៅនិងវឹកវើជាមួយគ្នាយុវជនមកពីគ្រប់ស្រទាប់វណ្ណៈទាំងកូនអ្នកមាននិងអ្នកក្រត្រូវដេកនៅក្នុងមន្ទីរជាមួយគ្នាហូបបាយជាមួយគ្នានិងឆ្លងកាត់ការលំបាកជាមួយគ្នានេះជាកត្តាបង្កើតសាមគ្គីភាពដ៏រឹងមាំបំផុតដែលធ្វើឲ្យសិង្ហបុរីអាចគេចផុតពីជម្លោះពូជសាសន៍និងសាសនាមិនត្រឹមតែវិស័យយោធាប៉ុណ្ណោះទេយុវជនខ្លះត្រូវបានបញ្ជូនទៅបម្រើក្នុងកងកម្លាំងប៉ូលីសនិងកងកម្លាំងការពារស៊ីវិលដែលពួកគេរៀនពីជំនាញសង្គ្រោះបឋមនិងការឆ្លើយតបក្នុងគ្រាអាសន្នវាមានន័យថាប្រជាជនសិង្ហបុរីស្ទើរគ្រប់ផ្ទះសុទ្ធតែមានសមាជិកគ្រួសារម្នាក់ដែលមានសមត្ថភាពការពារនិងសង្គ្រោះជីវិតអ្នកដទៃទោះបីជាមានការរិះគន់ខ្លះៗពីការខាតបង់ពេលវេលាផ្ទាល់ខ្លួនប៉ុន្តែសម្រាប់រដ្ឋាភិបាលសិង្ហបុរីនិងប្រជាជនភាគច្រើនពួកគេជឿជាក់ថាបើគ្មានច្បាប់កាតព្វកិច្ចយោធានេះទេសង្ហបុរីប្រហែលជាមិនអាចរឹងមាំនិងមិនមានមោទនភាពដូចសព្វថ្ងៃនេះឡើយកូរ៉េខាងត្បូងថ្កោលទោសការវាយប្រហារនាវាខ្លួននៅហម៉ូសវិមាន Blue House កាលពីថ្ងៃច័ន្ទបានប្រកាសថ្កោលទោសខ្លាំងក្លាបំផុតចំពោះការវាយប្រហារលើនាវាដឹកទំនិញកូរ៉េខាងត្បូងនៅច្រកសមុទ្រហម៉ូសហើយបដិញ្ញាថានឹងឆ្លើយតបខណៈដែលខ្លួនមិនទាន់ដឹងប្រាកដពីអ្នកដែលនៅពីក្រោយរឿងនេះបើតាមមន្ត្រីរបស់វិមានប្រធានាធិបតីកូរ៉េខាងត្បូង Blue House ក្រុមអ្នកជំនាញបានធ្វើការវិភាគកុសលវិច័យដំបូងបង្ហាញថាមានភ្លើងឆាបឆេះបន្ទប់ម៉ាស៊ីនរបស់នាវា Namu បណ្ដាលឲ្យមានការខូចខាតកប៉ាល់ពាណិជ្ជកម្មមួយគ្រឿងនេះប្រភពបន្តថានាវាដែលដំណើរការដោយក្រុមហ៊ុនដឹកជញ្ជូន HMM Co មិនបំពានលើច្បាប់ណាមួយជាធរមាននៅក្នុងដែនទឹកនៃសភាពអារ៉ាប់រួមនាពេលនោះឡើយលោកវីសុងលេកទីប្រឹក្សាសន្តិសុខរបស់ប្រធានាធិបតីកូរ៉េខាងត្បូងបានប្រាប់សន្និសីទសារព័ត៌មានថាយើងថ្កោលទោសរឿងនេះក្នុងលក្ខខណ្ឌដ៏ខ្លាំងក្លាបំផុតយ៉ាងណាបើតាមប្រភពគេមិនត្រូវបានដឹងច្បាស់អំពីហេតុផលនៅពីក្រោយប្រសិនបើអ៊ីរ៉ង់មានពាក់ព័ន្ធនៅក្នុងការវាយប្រហារប៉ុន្តែកន្លងមកទីក្រុងតេហរ៉ង់បានបដិសេធរាល់ការទទួលខុសត្រូវចំពោះករណីនេះកាលពីថ្ងៃច័ន្ទស្ថានទូតអ៊ីរ៉ង់ប្រចាំកូរ៉េខាងត្បូងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្លួនមិនពាក់ព័ន្ធទៅនឹងបញ្ហានេះទេប៉ុន្តែនឹងប្រកាសបន្ថែមប្រសិនបើមានការធ្វើបច្ចុប្បន្នភាពឬជំហរផ្លូវការជាការកត់សម្គាល់អ៊ីរ៉ង់ធ្លាប់បានប្រកាសទទួលខុសត្រូវលើការវាយប្រហារនាវាមួយគ្រឿងរបស់ថៃនៅច្រកសមុទ្រហម៉ូសច្រកសមុទ្រហម៉ូសដែលជាផ្លូវទឹកយុទ្ធសាស្ត្រគ្រប់ដណ្ដប់ការដឹកជញ្ជូនប្រេងនិងអូស្មង់1/5របស់ពិភពលោកត្រូវបានអ៊ីរ៉ង់បិទខ្ទប់ស្ទើរតែទាំងស្រុងបន្ទាប់ពីអាមេរិកនិងអ៊ីស្រាអែលបើកការវាយប្រហារប្រឆាំងអ៊ីរ៉ង់កាលពីថ្ងៃទី28ខែកុម្ភៈបើតាមសារព័ត៌មាន MSN ប្រធានាធិបតីដូណាល់ត្រាំបាននិយាយភ្លាមៗបន្ទាប់ពីឧបទ្ទវហេតុថាអ៊ីរ៉ង់គឺជាអ្នកបាញ់ទៅលើនាវាកូរ៉េខាងត្បូងហើយបានជំរុញឲ្យទីក្រុងសេអ៊ូលចូលរួមកិច្ចខិតខំប្រឹងប្រែងធានាការដឹកជញ្ជូនតាមច្រកសមុទ្រហម៉ូសដែលជាយុទ្ធសាស្ត្រដឹកនាំដោយសហរដ្ឋអាមេរិក។